Bác sĩ đây nè đọc nè chúc chúng bà thầy ra đi nè phụ thầy bảo bạn. Nhưng bạn thầy kể hãi. Bạn bố về xí sạch nè. Nè đọc nè bạn mơ video môn môn ấy. Cứ thầy nâng cứ bộ phê ra sạch xo đấy. Sạch bì ngọt khóm xo. Vì phê lì xa dì ấy. Chẳng chạc thì tìm tì ơi. Tà chìa bạn bố. Bố nè bố cho lẹ nè bố bình tùm. ឡើងកម្មៃអញ្ចឹងមានអ្នកនរគ្នាបានឃើញតែឈើនឹងវាមិនវាតច្រើនអញ្ចឹងបាញ់លុកចោលតិចអស់តិចហ្នឹងហើយហើយអ្នកដែលចូលមកទស្សនាវីដេអូនេះសង្កត់ចូលចុច ការប្រើប្រាស់ថ្នាំនិងឲ្យអ្នកនរគ្នាបានស្គាល់អំពីប្រភេទថ្នាំនីមួយៗដែលមានថ្នាំដែលយើងប្រើប្រាស់សប្តាហ៍នេះវាមាន 3-4 មុខឯណោះដែលជាងពេញនិយមប្រើជាប្រចាំតែម្ដងគេខ្ញុំនឹងបកស្រាយនៃអត្ថប្រយោជន៍ដែលតើតទៅនឹងថ្នាំមួយមុខៗទីហៅថាថ្នាំអិនសេប្រើទៅលើប្រភេទអគ្រឿងសង្ហារមមួយណា ដែលវាល្អវាចំណាយពេលវេលាតិចហើយលទ្ធផលមកគឺល្អទៀតដូចជាបេអ៊ូដូចជាកាអេអេសប៉េភ្លឺមួយមុខហើយស្អាប់នេះហើយនឹងប្រភេទថ្នាំធុងដូចជាជី5000ឬក៏រ៉ាក់នីរលោងរបស់អ៊ុយកៅសិបក៏មានជាងខ្លះក៏ប្រើដែរនៅតាមតំបន់តាមខេត្តអីចឹងទៅ ព្រោះអីជាការប្រើថ្នាំនីមួយៗក៏ទំលាប់ទៅតាមការប្រើជាប្រចាំរបស់ជាងមុនៗអញ្ចឹងណាគេហៅថាចេះតតគ្នាហើយខ្ញុំនេះក៏ចេះតតគ្នាដែរប៉ុន្តែគាត់ថាខ្ញុំចេះតគ្នាហើយខ្ញុំក៏បានស្វែងយល់បន្ថែមតែតទៅទៅនឹងគ្រឿងថ្នាំទាំងអស់ហ្នឹងគំលេចរងចាំទស្សនាវីដេអូនឹងទាំងអស់គ្នា ខ្ញុំកំពុងទៅធ្វើវាហើយដែលតើតទៅនឹងការប្រើប្រាស់ថ្នាំនិងសាំងសាំងយើងរាល់ថ្ងៃជាងថ្នាំក៏ប្រើមានតែ២ឯងក៏ប្រើសាំង1 2 3ហ្នឹងគឺសាំងល្អកម្រិតមធ្យមនិងសាំងល្អបំផុតសាំងល្អបំផុតហ្នឹងមាន8 3ដើម9 3ដើមមិនដឹង អរគុណចំពោះការតាមដាននៅវីដេអូនេះហើយកុំភ្លេច ទស្សនាវីដេអូក្រោយៗទៀតទាំងអស់គ្នាហើយបើមានកំហុសឆ្គងមេត្តាខន្តីពេលទៅផងថ្ងៃនេះឈឺកអន្តិចនិយាយរអាក់រអួលអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗ